លក្ខណៈទាំង៣យ៉ាងនេះហើយដែលលុបបំបាត់លាភសំណាងរបស់ជីវិតមនុស្សស្រីស្ត្រីដែលមានលក្ខណៈសម្គាល់ទាំង៣ខាងក្រោមនេះចាំបាច់ត្រូវរកវិធីដើម្បីបន្សាបចោលបើមិនដូច្នោះទេទោះមានទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏ដោយក៏មិនអាចស្រោចស្រង់ខ្សែជីវិតបានដែរច្បាស់ជាមានបញ្ហាក្នុងរឿងស្នេហាគ្រួសារបែកបាក់លើពីនេះមនុស្សស្រីដែលមានលក្ខណៈទាំងនេះជីវិតមានតែទុក្ខលំបាកលិចអណែតខ្វះមុខខ្វះក្រោយ ទី1ខ្ទង់ច្រមុះខ្ពស់ស្លាបច្រមុះស្ដើងក្នុងវិស័យវិទូមនុស្សស្រីមនុស្សដែលមានច្រមុះខ្ពស់ត្រង់និងស្លាបច្រមុះរីកធំទូលាយជាធម្មតាមានជីវិតដែលពោពេញទៅដោយភាពពេញលេញល្អណាស់តែផ្ទុយមកវិញចំពោះស្ត្រីដែលមានស្លាបច្រមុះស្ដើងខ្ទង់ច្រមុះខ្ពស់ច្រើនតែមានខ្សែបន្ទាត់ស្នេហាកោងតែងតែធ្លាក់ចូលក្នុងបញ្ហាជាពិសេស នៅក្នុងរឿងស្នេហានិងអាពាហ៍ពិពាហ៍នារីប្រភេទនេះច្រើនតែចូលចិត្តឈរនៅលើភ្នំនេះហើយមើលទៅលើភ្នំនោះពួកគេមិនចូលចិត្តនៅជាមួយបុរសណាម្នាក់យុទេដូច្នេះនៅចុងបញ្ចប់នៃជីវិតពួកគេច្រើនតែនៅម្នាក់ឯងទី2បបោមាត់ខាងក្រោមក្រាស់ពេកហោរាសាស្ត្រនិយាយថាស្ត្រីដែលមានបបោមាត់ខាងក្រោមដែលមានទំហំធំឬក្រាស់ខ្លាំង ច្រើនតែมันមានរឿងសប្បាយចិត្តនៅក្នុងជីវិតអាពាហ៍ពិពាហ៍ឡើយមិនយូរមិនឆាប់ពួកគេនឹងបាក់បែកនៅកណ្ដាលផ្លូវហើយត្រូវរស់នៅឯកាដល់ចាស់នៅក្នុងបុគ្គលិកលក្ខណៈនេះក៏ជាចរិតលក្ខណៈរបស់មនុស្សស្រីដែលមានជីវិតសេរីដែលមិនចូលចិត្តចងភ្ជាប់ជាមួយនឹងដៃគូជីវិតយូរអង្វែងដែរនាងជាមនុស្សផ្សងព្រេងចូលចិត្តយកឈ្នះបរិសុទ្ធដោយខ្លួនឯងផ្ទាល់ ហើយបុគ្គលលក្ខណៈរបស់នាងក៏រឹងចុចខ្លាំងណាស់ដែរពួកគេក៏ជាប្រភេទនារីដែលមិនចូលចិត្តពឹងពាក់ឬភ្ជាប់ខ្លួនជាមួយនរណាម្នាក់ជាយូរមកហើយដូច្នេះវាពិបាកក្នុងការមានទំនាក់ទំនងដែលចង់បានជាមុនទី3ចិញ្ចាមក្រាស់ដោយចិញ្ចាមមនុស្សប្រុសនៅក្នុងលក្ខណៈទី3នេះគឺជាចរិតលក្ខណៈរបស់ស្ត្រីដែលមានចរិតរឹងមាំងាយប៉ះទង្គិចគ្នាជាមួយដៃគូខ្វះភាពទន់ភ្លន់និងមិនចេះឲនលំទោនោះឡើយ ដូច្នេះលក្ខណៈរបស់ពួកនាងបែបនេះហើយដែលមិនតាក់ទាញដល់បរិសុទ្ធតែសោះនៅក្នុងបុគ្គលិកលក្ខណៈនិងអាកប្បកិរិយាបុគ្គលនេះមិនមានជំនាញទេគូស្វាមីភរិយាងាយនឹងតានតឹងចំនួនកើតឡើងហើយបែកបាក់គ្នាយ៉ាងស្រួលចរិតស្ត្រីភាគច្រើនជាមនុស្សរឹងរូសអភិរក្សមិនចេះយោគយល់ដល់អ្នកណាឡើយដូច្នេះជីវិតរបស់ពួកគេងាយនឹងធ្លាក់ក្នុងភាពឯកោរហូតដល់ចាស់ស្លាប់